បាទសួស្តីបងប្អូនអរគ្នាជួបគ្នាជាមួយមានម៉ាកូផ្ដល់តម្រុយបានទៀតហើយបាទថ្ងៃនេះមានគមានពីរគូចាំអច្ឆជនបងប្អូនទាំងអស់គ្នាបាទគូទី1នេះគឺគូទី1បាយ័នប៉ះគ្នាជាមួយនឹងវ៉ាស់បងបាទហើយគូទី2បាទគូទី2គឺជាគូពិសេសបាទស៊ីសៃហូតឈាមគ្នាបាទគឺរៀលម៉ាឌ្រីតប៉ះគ្នាជាមួយបាសេឡូណាបាទប៉ះគ្នានៅទឹកដីអារ៉ាប់បាទឥឡូវមានចង់លើកមកគូទី1ម្ដងបាទគូទី1គូទី1បាយ័នប៉ះគ្នានឹងវ៉ាស់បងបាទគឺបាយ័នគឺជាម្ចាស់ផ្ទះអញ្ចឹងបាយ័នត្រូវតែស៊ីបាទដើម្បីបង្ហាញខ្លួនមានអំណាចអញ្ចឹងមានគិតថាក្រុមនេះអាចនឹងស៊ីគ្នាតែបាយ័នជាអ្នកឈ្នះអញ្ចឹងអាចនឹងស៊ីនៅក្របច្រើនបងប្អូនតែបាយ័នជាអ្នកឈ្នះអញ្ចឹងបងប្អូនស្រឡាញ់តាមមានសូមណែនាំបងប្អូនលេងទៅខាងបាយ័នបាទឬមួយក៏ over បាទមានជាជាតិថាបាទបាយ័នគឺមិនទុកមុខឲ្យបាទខាងវ៉ាស់បងទេបាទគឺមិនទុកមុខឲ្យភ្ញៀវទេបាទចំណែករៀលម៉ាឌ្រីតប៉ះគ្នាជាមួយបាសេឡូណាបាទអែនក្លាស៊ីកូមែនអែនក្លាស៊ីកូតែពិតមែនតែគ្រូពីរនេះបាទគឺជាសត្រូវស៊ីសែហូតឈាមគ្នាបាទបន្ទាប់ពី2024បាទជួបគ្នាបាទនៅវគ្គចុងក្រោយគឺបាទរៀលម៉ាឌ្រីតចាញ់ទៅលើបាសេចំនួន4-1អញ្ចឹងតែមានថាយប់នេះប្រកាសណាស់អាននឹងស៊ីនេះទៅវិញទៅមកហើយរៀលគឺជាអ្នកឈ្នះអញ្ចឹងឲ្យមានសុំណែនាំបងប្អូនលេងទៅខាងរៀលបាទទោះបីជាបាសេជាអ្នកតឲ្យក៏ដោយតែមានសុំណែនាំបងប្អូនលេងទៅខាងរៀលបាទរងហើយនឹង over គូនេះមានជឿជាក់ថាអាចនឹងស៊ីគ្នាគ្រប់ច្រើនបាទអញ្ចឹងអត់មានតែប៉ុណ្្នេះទេ។